ូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តដែលកំពុងតាមដានទស្សនាការផ្សាយក្នុងបណ្ដាញសង្គម Facebook ជាទីមេត្រីក្នុងថ្ងៃនេះផេករបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសហការជាមួយក្រមតន្ត្រីយុវជនស្ម័គ្រចិត្តដើម្បីមនុស្សធម៌បាននាំមកនៅការប្រគំតន្ត្រីមហោរីនិងតន្ត្រីប្រពៃណីដើម្បីមកផ្សាយជូនទស្សនិកជនទស្សនាកំសាន្តនៅក្នុងពេករបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះទស្សនិកជនជាទីមេត្រីប្រទេសកម្ពុជានាពេលបច្ចុប្បន្នកំពុងមានការអភិវឌ្ឍនិងមានសុខសន្តិភាពពលគឺប្រជាពលរដ្ឋនិងយុវតន្ត្រីករគឺមានឱកាសគ្រប់គ្រាន់ក្នុងការសាងសមត្ថភាពដើម្បីរួមចំណែកថែរក្សាសិល្បៈវប្បធម៌ជាតិឲ្យឋិតថេរគង់វង្សជានិច្ចនិរន្តរ៍នៅក្នុងវគ្គទី1នេះក្រុមតន្ត្រីយើងខ្ញុំសូមប្រគំជូននៅចម្រៀងមហោរីចំនួន3បទសូមអញ្ជើញរីករាយទស្សនានិងស្ដាប់ដោយរីករាយរីញើអើយថ្មីថ្មី
ស្សនិកជនជាទីមេត្រីលោកអ្នកទើបតែបានទស្សនាកំសាន្តនៅបទចម្រៀងចំនួន3បទនៅក្នុងវគ្គទី2នេះក្រុមយើងខ្ញុំនឹងសម្ដែងជូននៅបទចម្រៀងចំនួន3បទទៀតដែលបទទី1មានចំណងជើងថានារីលង្វែកឯបទទី2មានចំណងជើងថាស្រឡាញ់ពេញចិត្តនិងបទទី3មានចំណងជើងថាខ្មែរជ្រោះស្រូវសូមអញ្ជើញរីករាយទស្សនានិងសម្ដាប់ដោយមេត្រីThank you.
មសូមបង្វែរអារម្មណ៍ទស្សនិកជនមករីករាយសម្ដាប់នៅបទចម្រៀងបែបប្រពៃណីវិញម្ដងដែលបទទី1មានចំណងជើងថាហោមរោងនិងបទទី2មានចំណងជើងថាកន្សែងក្រហមឯបទទី3មានចំណងជើងថាផាត់ជីខ្លាយដូច្នេះសូមអញ្ជើញប្រិមិត្តរីករាយទស្សនានិងសម្ដាប់ដូចតទៅI'm not afraid of the dark.
ដែលបានតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់នៅពេលនេះដែរយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា